ទស្សនវិជ្ជាជនជាទីស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចប្រណិតផលភូមិចាំបំរើបុណ្យចូលឆ្នាំភាពវិវត្តនៃរបបដំណាក់លក់បុណ្យចូលឆ្នាំនៅត្រវិញចំណុចប្រទេសនៅឲ្យប្រជាជនដាក់បុណ្យជប់លំបាក ខេត្តលំអាងជួនអំណោយក្នុងឱកាសបុណ្យចូលឆ្នាំទស្សនវិជ្ជាជនជាទីមេត្រីជារៀងរាល់ឆ្នាំឲ្យតែដល់ដើមខែ12ចន្ទគតិរហូតដល់បុណ្យចូលឆ្នាំវៀតណាមភូមិរបស់ទាំងឡាយនៅភូមិចាំអញ្ញាតែងតែមានភាពអ៊ូអរឈានចូលរដូវបុណ្យចូលឆ្នាំថ្មីពិសេសអាហារប្រណិតផលសាច់ត្រកួលបានភ្ញៀវទេសចរជិតឆ្ងាយចូលចិត្តទៅពេលឈានចូលរដូវបុណ្យចូលឆ្នាំថ្មីម្ដងទិន្នផលសុទ្ធតែកើនឡើងលើសពី3ដងបើប្រៀបនឹងថ្
ចិត្តដល់បនជោឆ្នាំថ្មីមីមីធ្វើសាច់ក្រកគឺកាប់បានប្រញាប់ប្រញាផលិតសម្រាប់បម្រើឲ្យទីផ្សារបនជោឆ្នាំវៀតណាមផងដែរមូលដ្ឋានផលិតទុងឡាម៉ាអានាសរបស់បងហឺវ៉ាងយូនៅភូមិភំស្វាយឃុំចៅហ្វុងបានចាប់ផ្ដើមផលិតតាំងពីជាង 1 ខែមកហើយមួយថ្ងៃមួយថ្ងៃគាត់យកសាច់ក្រកគឺចេញទៅទីផ្សារជាង 300 គីឡូក្រាមផលិតផលធ្វើមិនទាន់ហើយផងគឺមានអតិថិជនដាក់ទិញមុន សប្តាហ៍ថ្ងៃក្នុងឱកាសបុណ្យចូលឆ្នាំវៀតណាមខ្ញុំផលិតច្រើនណាស់ព្រោះគេទិញផលិតផលនេះសម្រាប់ធ្វើជំនូនឲ្យអាហារមុននេះទៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីគឺទិន្នផលកើនឡើងថ្ងៃធម្មតាយើងធ្វើ 200 គីឡូក្រាមមួយថ្ងៃចំណែកថ្ងៃបុណ្យចូលឆ្នាំថ្មីគឺធ្វើជិត 300 គីឡូក្រាមតាំងពីដើមខែមកដល់ពេលនេះថ្ងៃណាកបងស្តារ៉ូស ទៅកាន់មូលដ្ឋានផលិតសាច់ក្រកគោតាំងពីម៉ោង3ព្រឹកដែរដើម្បីចាប់ផ្ដើមឲ្យផ្នែកធ្វើសាច់ក្រកគោដំបូងទោះបីលំបាកក្តីប៉ុន្តែអ្នកណាក៏សប្បាយព្រោះមានចំនួនថែមសម្រាប់លីលក់ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីជំនួយចរន្តជាងថ្ងៃធម្មតាថ្ងៃធម្មតាបានបរយឥឡូវបានបរយ50ឬ 200 ពាន់ដំបានថ្លៃឈ្នួលដូច្នេះក៏ត្រេកអរដែរដើម្បីយើងលីលក់ក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីឆ្នាំថ្មីយើងក៏រៀបចំ
ងបាននឹងកំពុងតែរួមចំណែកបង្កើតទៅជាភាពសម្បូរបែបក្នុងវប្បធម៌ប្រពៃណីរបស់សហគមន៍បណ្ដាជនជាតិវៀតណាមក្នុងឱកាសបុណ្យចូលឆ្នាំវៀតណាមបរិយាកាសផលិតអ៊ូអរនៅភូមិចាំសង្ឃឹមថាឆ្នាំថ្មីបានបរិបូរសុខសៀងស្អាតនិងកក់ក្ដៅជាងឱកាសបុណ្យចូលឆ្នាំថ្មីតាំងពីទីក្រុងដល់ជនបទភូមិការទាំងឡាយលើភូមិសាស្ត្រខេត្តត្រវីងសុទ្ធតែរីកស្គុះស្គាយដោយផ្កាច្រើនប្រភេទបានតុបតែងថែមសម្រាប់ឆ្នាំថ្មីឲ្យភូមិឋានជនបទនីមួយៗចំពោះមាមីងកសិករខេត្តត្រវីងតាមផ្កាគឺជាការងារមួយនាំមកនៅប្រាក់ចំណេញផងទាំងមានក្តីសប្បាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីផងដែរគ្រួសារអ្នកស្រីគឹមធីភេតនៅឃុំលងដឹកបានផ្សារភ្ជាប់ជាមួយរបរដាំផ្កាជាង20ឆ្នាំមកហើយធម្មតាគ្រួសារគាត់ដាំបន្លែដល់រដូវបុណ្យចូលឆ្នាំថ្មីបានប្រមូលផ្ដុំមកដាំផ្កាវិញឆ្នាំនេះគ្រួសារអ្នកស្រីគឹមធីភេតដាំផ្កាគ្រប់ប្រភេទបាន5000ផើងណានឹងថាទៀកគេដាំគេគួរបញ្ចេញកងខ្ញុំចេញអស់លួនចេញត្រង់ថ្ងៃលួនតែលោកអើយខ្ញុំលោកអើយមានហូចទេតែថ្ងៃ24 25គេមិនយកតាមសៅកំយោ3ថ្ងៃនោះយកអស់តែគ្រាន់ថាជីវត្តថោកជាងលោកបកាតា78កសែ69កសែតាមនឹងមកតាមបកាឡាយបកាលោក110 120 100បុណ្យចូលឆ្នាំវៀតណាមឆ្នាំ2023ពីភូមិផ្កាលម្អនៅខេត្តត្រវីងបានផ្គត់ផ្គង់ឲ្យទីផ្សារនៅផ្កាគ្រប់ប្រភេទចំនួន460,000ផើងកើន90,000ផើងប្រៀបនឹងឆ្នាំមុនខ្ញុំដាំផ្កានេះធ្វើមានមិនទាន់បានទេប៉ុន្តែក៏គ្រប់ហូបគ្រប់ចៃវាយជាងរបស់ផ្សេងដូចជាធ្វើស្រែព្រោះផ្កានេះប្រាក់ចំណេញខ្ពស់ប៉ុន្តែចំណាយកម្លាំងក៏ច្រើនដែរទាំងគេដៀបາງគាត់ថាផូតតែយិនលើភូមិសាស្ត្រទីក្រុងត្រវិញមានពីភូមិផ្កាគ្រប់ប្រភេទរបស់ដាំផ្កាប្រពៃណីពីដើមមកជាទូទៅក្នុងឆ្នាំ2022មានមានផលិតផ្កាលម្អសម្រាប់បានប្រសិទ្ធភាពច្រកចេញរបស់ផលិតផលល្អតម្លៃក៏ខ្ពស់ជាងឆ្នាំទៅជាទូទៅឆ្នាំ2023មានមានផលិតផ្កាលម្អសម្រាប់បានប្រសិទ្ធភាពច្រកចេញរបស់ផលិតផលល្អ
đầm lấy có cấp bộ chiên cho năm tư. Cho năm ní, có bật chậm nốn, nâng chiều một phía bật nơi rộng bắt cá sẽ có bàn lọ bằng cua. Cả tổ tốt bằng cho năm thầm mây cho năm ní, mình phía vì vọt chân. Sông ở quân bạc rốt rốt đồng nát, vì sẽ cứ thật nhiên kia con ở dự bái, bạn ạ tiếp hiệp ở khu chung bạn bồ tôn. Prostan bơ, còn tại anh phí vọt ca trình chấm sát, cứ cửa xa bóng sẽ bán, còn bị bác sẵn sàng bàn, cổ bạc đâm bay sang bà tiệm đầy. À sẽ bạn bồ tôn đợi anh ở cửa, chấm đôn xe sập liền đống, rùm nâng bạc chạy bồ sạch nhiệt, nâng bạc cửa xa sẵn xe sẵn sắm. Cửa xa bóng sẽ sang bàn bà tiệm ní, hỏi ở thập bà rắm về miền phiền phiêu tiệt. ញញាអ្នកបណ្ដាអាស្រ័យបានបាក់រត់នឹងធានាគារគុណនយោបាយសង្គមចាប់អារម្មណ៍ជួយឲ្យខ្ញុំបានបុលខ្សែសັບលៀនដំស្ដង់បានផ្ទះថ្មីពេលមានភ្លៀងព្យុះក៏ខ្ញុំមិនថប់អារម្មណ៍ដែរពេលកន្លងខែធ្វើធៀងវេបានផ្សព្វផ្សាយអនុវត្តមានប្រសិទ្ធភាពបណ្ដាវិធានការដោះស្រាយដើម្បីការអំពីផ្ទះនៅនិងដីសង់ផ្ទះឲ្យប្រជាជនជាពិសេសបានជំនួយឲ្យគ្រួសារក្រនិងគ្រួសារជនជាតិភាគតិចចំនួន 600 គ្រួសារបុលចិត្តមកភ័យ 4000 លៀន
ក្រៅពីការបញ្ចុះឈ្មោះបានជួយឲ្យខេត្តធឿនទៀងវែអនុវត្តមានប្រសិទ្ធភាពកម្មវិធីកោដដៅជាតិអំពីបន្ថយក្រជាតិភាពដោយមានសមាមាត្រគ្រួសារក្រនៅត្រឹម 3-3.6%ប៉ុណ្ណោះបញ្ជូនអគិសនីចុះទៅដល់តំបន់ចំណបត្តំបន់ឆ្ងាយដាច់ស្រយាលគឺជាវិធានការបន្ថយភាពក្រីក្ររបស់ខេត្តសឹងឡាក្នុងបណ្ដាថ្ងៃជិតដល់បុណ្យចូលឆ្នាំវៀតណាមមានបន្ថែមជាង3000គ្រួសារនៅបណ្ដាភូមិក្រលំបាកបានប្រើប្រាស់អគិសនីជាតិ
Thằng ngày đi chia thằng ngày bị xa chấm phô bởi dư chôn nộp hôn bản ngoài không chuyện cỏ. Tì cổ rộng sân la khai sân la. À kì xin ý bao chô một đọc hùm. Bọn cả giang cao từ tuột bàn. Cả này nôm ẩm phí vị thi bà bà à kì xin ý. Mình thập bỏ rõm khai bùm thì đưa sở vật tập hiếp. Nâng bắt bà phục à kì xin ý tiệt. Ở các bọn chỗ chân đi, bọn bọn, bàn bà à kì xin ý chia thì đưa sở vật tập hiếp ai bọn bọn bà mà xin bọc, mà xin cắn. Tu từ cả tu rồi tu đan đam bài hạt nếp bằng bồn trịch áo khăng nè chấm nai cơ sa bằng sợi lèo thịt pan nạc bài nút miên chấm cá cơi po sát nâng cơi khuyết chít mùi phọt mát cà ri thay bà ăn thịt nếp cơ sa bằng sợi cao sa rực rỡ tăng pì chân chân bọc hơi bàn tay đào sa khi mẹ kí sơn đi đâm bấy bồn sợi ao chấm cá chơi hộp lại hạt nút lại cơi mặn bàn thùng hai mặn sơ pin tự hàng ក៏គ្មានអគិសនីគ្មានទឹកស្រោចវាស្ងួតឥឡូវមានអគិសនីខ្ញុំត្រេកអរណាស់ទូទាំងភូមិបាងងွားមានប្រជាជនចិត្តមករយគ្រួសារដាំដំណាំឧស្សាហកម្មនិងដំណាំកសិកម្មក្នុងនោះមានចំការកាហ្វេនិងក្រូចខ្វិចរាប់សពហិកតាដែលជាប្រណិតផលរបស់ភូមិភាគប៉ុន្តែដោយសារគ្មានអគិសនីគ្មានទឹកស្រោចហេតុនេះតំណែងកសិផលនៅទីនេះមានដំណាក់យ៉ាងទាបថ្ងៃនេះមានអគិសនីចូលមកដល់ភូមិមុនថ្ងៃបុណ្យចូលឆ្នាំវៀតណាមអ្នកណាក៏ត្រេកអរសាទរណា
ើរឡើងនៅដំណាក់ស្រ័យជាចរានដោយស៊ីសង្វាក់រឿងបញ្ជូលគីគូបណ្ដាប្រភពទុនបណ្ដាកម្មវិធីគម្រោងពេលដល់បនជួឆ្នាំទីនេះមានអគិសនីជុលមកដល់គឺជាក្តីសប្បាយលើសពេលធម្មតាពីដើមហេតុនេះហើយយើងខ្ញុំកំពុងខិតខំដើម្បីធ្វើយ៉ាងណាកញ្ចប់មកកាលណាដែលអាចបង្ហើយបានមុនបនជួឆ្នាំយើងខ្ញុំនឹងភ្ជាប់ចរន្តអគិសនីមុនថ្ងៃបនជួឆ្នាំក្តីត្រេកអររបស់ប្រជាជនជិត100គ្រួសារនៅភូមិបាងងាយរួមជាមួយ 3,000 គ្រួសារផ្សេងទៀតនៅខេត្តសឹងឡាបានទទួលអគ្គិសនីមុនថ្ងៃបុណ្យចូលឆ្នាំនេះសពថ្ងៃនៅខេត្តសឹងឡានៅមានចំនួនគ្រួសារបន្តបានប្រើអគ្គិសនីតែ 1% ប៉ុណ្ណោះចំនួនគ្រួសារដែលបានប្រើអគ្គិសនីដោយសុវត្ថិភាពសម្រាប់ដល់ទៅជាង 94% នៅទីក្រុងហ៊ូជីមិញផ្កាបានដាក់លក់ច្រើនកន្លែងប្រមូលផ្ដុំច្រើននៅតាមដងផ្លូវធំធំប៉ុន្តែតាមការគាត់សម្គាល់អ្នកទិញផ្កាតិចតួចណាស់ពិសេសមានភ្លៀងផ្ទុយរដូវក្នុងប្រមាណថ្ងៃកន្លងកាន់តែធ្វើឲ្យទីផ្សារផ្កាបុណ្យចូលឆ្នាំវៀតណាមរឹតតែស្ងាត់ភ្ញៀវបរិយាកាសទីផ្សារឆ្នាំនេះក៏បានព្យាករថាពុះពោហើយអ្នកចំការក៏បានដឹងបានបញ្ហានេះម្ល៉េះហើយក៏មានដំណោះស្រាយមានការគិតគូរធ្វើយ៉ាងណាឲ្យមានចំណេញតើតានេះជាការគាត់សម្គាល់នៅតំបន់ផ្កាអង្គាសិលធំបំផុតទីក្រុងហ៊ូជីមិញព្យាករទីផ្សារមិនទាន់វិវត្តទៅឆ្នាំនេះលោកធៀងឲ្យផ្កាអង្គាសិលតែ 3,000 ផើងសម្រាប់ផ្គត់ផ្គង់ឲ្យទីផ្សារបុណ្យចូលឆ្នាំនៅ 80,000 ដើមទៀតនិងទុកជាផ្កាអង្គាសិលវត្ថុធាតុដើមសម្រាប់លក់ក្រោយពីបុណ្យចូលឆ្នាំវៀតណាមដំណោះស្រាយនឹងកាត់បន្ថយការខូចខាតអំពីសេដ្ឋកិច្ចព្រោះទីផ្សារផ្កាបុណ្យចូលឆ្នាំនេះស្ងៀមស្ងាត់មិនកងចូលដំឡាមិនសួងឡាសួងលើងយោផ្អាយយើងម្ចាស់ការជម្រុះស្លឹកដោយចំនួនលមមទុកផ្កាអង្គាសិលវត្ថុធាតុដើមឆ្លងបុណ្យចូលឆ្នាំយើងលក់វិញឲ្យអតិថិជនដែលមានតម្រូវការទិញទៅដំឡើងវិញឬដាក់ចូលផើងប្រាក់ចំណាយច្រកចូលដូចជាជីថ្លៃឈ្នួលកើនឡើងខ្ពស់ក្នុងពេលដែលអតិថិជនទិញក្នុងឆ្នាំនេះបានព្យាករថាថយចុះខ្លាំងទើបអ្នកចំការកាត់បន្ថយបរិមាណផ្កាអង្គាសិលបម្រើឲ្យបុណ្យចូលឆ្នាំថ្មីបង្រួមការផលិតគឺជារបៀបដែលឈ្មួញកណ្ដាលកាត់បន្ថយបរិមាណហើយនេះក៏ជារបៀបរក្សាតម្លៃសម្រួលទីផ្សារពេលដែលអ្នកទិញកំពុងតែចុះទាបញឹងនាំជើកទៅក៏ញឹងឡាប៉ុន្មានឆ្នាំមុនបរិយាកាសពុះពោណាស់អ្នកទិញរាយអ្នកទិញដុំនៅតាមខេត្តក្នុងពេលនេះគឺទិញច្រើនណាស់ឆ្នាំនេះដូចជាយឺតមកវិញនំណៃថៃកាក៏ញឺឡាហើយចាំឡាយទីក្រុងហ៊ូជីមិញមានប្រហែល 2,000 តំបន់ផ្កាលំអភាគច្រើនគឺផ្គត់ផ្គង់ផ្កាអอร์គីដេអង្គាសិលនិងក្រុមផ្កាបងសាយរដូវផ្កាបុណ្យចូលឆ្នាំនេះកសិករប្រមូលផ្ដុំបរិមាណឲ្យទីផ្សារមធ្យមផឹងផ្កាលំអដែលមានតម្លៃខ្ពស់កំពុងតែបានកាត់បន្ថយច្រើនជៀសវាងសេសសល់បណ្ដាលឲ្យអ្នកចំការត្រូវខាតដូងខ្ទិះជាពូជដូងប្រណិតផលនៅស្រុកកូកែខេត្តត្រួយក៏ដូចជាភូមិភាគជិតខាងមួយចំនួនប៉ុន្តែដោយរបៀបបង្កាត់ពូជប្រភេទនេះគឺទិន្នផលមិនស្ថិរភាពដូច្នោះហើយទើបមានវិធានការថ្មីមួយបានប្រសូតឡើងនោះគឺបង្កាត់ពូជដូងខ្ទិះដោយវិធានការបង្កាត់ជាលិកាដើម្បីលើកកម្ពស់ទិន្នផលរបស់ដូងខ្ទិះ
có đôi chia bác ọc cá thuê miến oi miền miền cả thịt có đám đốn nơi phụ mì phía đài. Tạ tà ní, chỉ rương ra rộp bó hình đám đốn nâng chân này đồng tí nơi khách trở bình. Trong cá ní phí muốn lúc làm vắng đế, đám tay đốn thỏa mặt đá bằng nọ. Đòi xa tay đầm lấy đồng tiếp nâng bằng tiền toát, tớp gót ban huy nịu nâng bằng vai móc đám đốn tí bằng cách chia lịch cá ban phần phí chân nam mọc hai. Đốn mở rối đám, mắt chung mùi khai, cốt lúc bằng môi rối phái, và hai nâng tức bạc học sắp liên đồng. Đồng tí miền bà sắp thập hiệu của bà priếp nâng đồn thỏa mặt đá vì khu chiêng bà hai bài sắp cao sắp hiệu rồi. Đâm lấy tiếp xa bà chọc bắn tăng bì mở rối từ mở rối mà phai bọn đông mùi phai bàn tay lộc bàn nghỉ sử dụng bà chọc bắn cứ đốn mình cực xâm rạp cột quân ôi tiếp xa lại. Vì muốn đồng tí chết đâm năm xâm khăn xâm rạp hộp sở nông bê thamay ní ca ăn uống bắt đầu phiền chuyển lớn nơi vật chất sao phải chế cái tế vì sai cứ phải chế cái tế bằng cách chế lịch cá phun đồng tí bàn chuối oi bạn đi mang nạp họ đồng tí can lăng bằng cua đôi chân hái cái chân này oi phải là tập họ sầm bộ bếp chuối oi cướp cung đồng tí bàn dú đặt sai trở chính nâng lại top bàn tiệp sa bỏ đi phụ biệt đại dương thua oi sầm bộ bếp bàn đa phải là tập họ chân này bị đồng tí cứ dương bàn chuối chất nâng à tệ thể chuyển dịch trần đầm lại sẽ cách bàn can lăng bị đắp từ mà phải đòn mà giang tiết mà nuôi chá mà nuôi mình có ai có hộp bàn phải là tập hợp đồn tí để chia phần tập hợp rộp bó cầu kè trao viên thằng ọ sắp ngay phải là tập hợp mà nhìn rắn từ Pram Prate nụ cư Ấn Lê, Chủ Bốn, Malaysia, Hồng Kông nâng Tây Văn tam đầm năng mà hào vật chia lại cả giải cảm cho lập hợp nơi sẽ có vật chia lại trao viên vì thi xác bằng cách chia lý cả đồn tí bàn chạy chân chịu buôn đầm nạc cáo hay trời trong này phê chương mùi chân nằm tới bằng cách bàn đầm đồn phụ sắp ngay đầm lấy bụi đầm đồn tí cứ bầm bay rồi bọn đông mùi đám xa lá cho lại tọa bàn tay bà hèl bay bọn đầm mùi chân nằm bà hèl nâng đập bàm hạch tá phần nọ chúng tôi phải mua cái trái dừa sáp dược nhóm trời tính đồn tí vì chẳng cả đồn tí rộp bọc đô xa tăng lại bàn tay trong này khó phát nơi sẽ có vị trí lại trở bình cứ dựng nhóm chờ rửa tay chia lịch cá bị đồn bọc hết lịch mùi miền này thả phát đèl sạch ra phát thông đâm bây dựng nhóm thuộc bụi xâm rạp thằng ngày cỏi bằng cách bụi miền của nộp hiệp bài chọc bắn đồn tí bán đám nơi tam khát vi riêng tình đề của lòng nâng khát mùi chùm nướng nơi phía kháng trường đòi lấy nơi khát trở bình nông trong nông tây đầy đám đồn thằng ớ mà phải buôn bọn hạch tá cứ miền chiêng bằng bì rồi hạch tá đồn tí tại đây ní, cổng nâng càng làng tiết, bên ní chia đầm nằm mùi bạp hết, bàm phát nách miên xa mặt cách lực tự chất xâm rạp chùm nuốt, cái bài chùm cá, đầy miên bạp sát tập hiệp ổn.